ជំរាបសួរបងប្អូនកូនក្មួយទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយដែលងាយស្រួលធ្វើដែលមិនប្រើគ្រឿងច្រើនមិនសូវហត់គឺស្ងោរគោមដូងជាមួយនឹងសាច់មាន់គោមដូងនេះគឺជារបស់ធម្មជាតិសុទ្ធសាធណាពេលដែលមានរដូវភ្លៀងរដូវខ្យល់ខ្លាំងធ្វើឲ្យបាក់ដើមដូងទើបយើងអាចបានគោមដូងនេះយកមកបរិភោគតែមានអ្នកខ្លះមើលរំលងគោមដូងត្នោតខ្ចីផ្លែត្នោតខ្ចីគឺជារបស់ធម្មជាតិសុទ្ធសាធដែលឲ្យយើងញ៉ាំទៅវាផ្ដល់សុខភាពដល់យើងផងគ្រឿងផ្សំមានសាច់មាន់ខ្ទឹមសអំបិលស្ករត្នោតទឹកត្រីគោមដូងស្លឹកខ្ទឹមជីវ៉ាន់ស៊ុយម្ទេសដែលអ្នកខ្លះញ៉ាំម្ទេសយើងមានម្ទេសទៅវិធីធ្វើយើងចាត់គោមដូងជាចំណិតដូចយើងតពាំងដែរតែក្រាស់ជាងតពាំងយើងឈូសវាស្ដាងតែនេះអត់ទេណាឲ្យក្រាស់ជាងតពាំងបន្តិចរួចហើយទុកមកដុបទៅមាន់យើងកាប់ដុំទៅតាមល្មមដែលយើងចូលចិត្តទុកមកដុបទៅរួចហើយយើងលើកឆ្នាំងដាក់ចង្ក្រានដាក់ទឹកតែកន្លះឬអ្វីដែលយើងដូចថាមាន់ច្រើនឬតិចគោមដូងយើងច្រើនឬតិចយើងដាក់ទឹកស្មានតាមយើងចង់បានពេលដែលទឹកពុះយើងបង់អំបិលបន្តិចយើងវាយខ្ទឹមសនេះច្រាំទៅដាក់ចូលហើយឲ្យពឹកទឹកពុះខ្ជូលល្អទើបយើងបង់សាច់មាន់ដែលកាប់កូនត្រូវចាំណាកាលណាត្រីក៏ដោយសាច់មាន់ក៏ដោយសាច់ជ្រូកក៏ដោយយើងពេលយើងដាំទឹកយើងត្រូវបង់អំបិលបន្តិចហើយឲ្យពុះខ្ជូលល្អទើបយើងដាក់សាច់ឬត្រីចូលទៅរសជាតិទឹកសម្លនឹងឆ្ងាញ់មិនឆ្អាបពេលដែលយើងដាក់សាច់មាន់ចូលហើយទុកឲ្យល្មមតាមដែលសាច់ហ្នឹងកុំឲ្យស្វិតពេកឲ្យល្មមឆ្អិនល្មមយើងបង់គោមដូងដែលយើងដាក់ចូលទៅហើយឲ្យវាពុះមកសន្ទុះល្មមតែផុយគោមដូងយើងបង់ទឹកត្រីបន្តិចទៅយើងដាក់ស្ករត្នោតបន្តិចសិនបានហើយភ្លក់មើលឲ្យល្មមតាមការចូលចិត្តឆ្អិនល្មមទាំងអស់បិទភ្លើងពេលដែលយើងដួសឡើងយើងរោយស្លឹកខ្ទឹមបន្តិចយើងដាក់ជីវ៉ាន់ស៊ុយពីលើបន្តិចទៅដើម្បីឲ្យឈ្ងុយជាការស្រេចអញ្ចឹងតោះយើងទៅមើលសកម្មភាពធ្វើទាំងអស់គ្នាប៉ុន្តែនៅក្នុងឱកាសនេះក៏ខ្ញុំឆ្លៀតសូមអរគុណដល់ជ្រាលជ្រៅចំពោះបងប្អូនកូនក្មួយទាំងអស់ដែលបានជួយ like ជួយ comment ជួយ follow ជួយ share ដល់ page ម្ហូបអាហាររបស់យើងខ្ញុំនេះគឺ page Food House បើសិនជាបងប្អូនកូនមានពេលអាចចូលទៅក្នុង channel YouTube ដែលមានឈ្មោះ Food House ដូចគ្នាជួយ like និង comment និងជួយ subscribe ឲ្យផងអរគុណយ៉ាងជ្រាលជ្រៅណាកូនទាំងអស់គ្នាតោះយើងទៅធ្វើទាំងអស់គ្នាតោះយើងនាំគ្នាទៅ